ពិតជាសង្វេគខ្លាំងណាស់ពិធីបុណ្យសពនេះទាហានទាំង20រូបប្រព្រឹត្តទៅដោយក្តីសោកសង្រេងជាខ្លាំងខេត្តកំពង់ស្ពឺបន្ទាប់ពីជួបនៅឧបទ្ទវហេតុដ៏រន្ធត់ដែលបណ្ដាលមកពីការផ្ទុះគ្រាប់ដែលកងកម្លាំងយោធិននៅតំបន់ប្រតិបត្តិការសង្គ្រោះខេត្តកោះកុងដឹកប្រមូលយកមកទុកក្នុងឃ្លាំងនៅទីបញ្ជាការដ្ឋានយោធិនភូមិភាគទី3បណ្ដាលឲ្យយោធិនចំនួន20រូបបានបាត់បង់អាយុជីវិតដោយការគ្រោះទុកកម្មវិធីបន់សពយោធិនទាំង20រូបត្រូវបានប្ររព្ធធ្វើឡើងដោយសពត្រូវបានរៀបចំតម្កល់ឡើងមកឈូសនិងព្រះសង្ឃបងស្កូលក្នុងនោះផងដែរពិធីបំពាក់ឋានន្តរស័ក្តិជាកិច្ចមច្ឆាមរណៈជូនសពយោធិនពលីចំនួន20រូបដោយឯកឧត្តមនាដមស្នេទាសិហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិហើយក្នុងនោះផងដែរគណៈប្រតិភូជាច្រើនចំនួនឲ្យក្រសួងការពារជាតិក៏បានអមដំណើរឯកឧត្តមនាដមស្នេដើម្បីចូលរួមក្នុងពិធីបុណ្យនេះផងដែរបន្ទាប់ពីជួបជុំញាតិមិត្តនៃសពវិញមកសពត្រូវបានតម្កល់ឡើងលើមេនព្រះសង្ឃបាំងស្កូលលើមេននិងទម្លាក់ស្បៃសទ្ធិយាដោយបន្ទាប់ពីគណៈធិបតីអញ្ជើញមកដល់ក្រុមវិធីការបានអានវិយោគថាគោរពវិញ្ញាណខណ្ឌចុងក្រោយជាកិច្ចបច្ឆាមរណៈបន្ទាប់មកគណៈអធិបតីក្រុមគ្រួសារនិងភ្ញៀវកិត្តិយសដាក់ផ្កានិងឲ្យធូបឧទ្ទិសកុសលជូនវិញ្ញាណខណ្ឌនៃសពទាហាននីតិហានរងទាំង20នាក់នៅក្នុងពិធីបុណ្យសពនេះផងដែរអធិបតីផ្ដល់កិត្តិយសប្រទានព្រះអគ្គីបូជាសពដោយឯកឧត្តមនាយឧត្តមស្នេទាសិហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិហើយក៏សូមរំលឹកផងដែរថាដោយនៅថ្ងៃទី27ខែមេសាឆ្នាំ2024វេលាម៉ោង 14:15 នាទីគឺមានករណីភ្លើងឆេះដែលស្ថិតនៅភូមិបរិយកម្មករសង្កាត់ច្បារមនក្រុងច្បារមនខេត្តកំពង់ស្ពឺតាមប្រភពពីសមាជិកបានប្រាប់បង្ហាញថាករណីខាងលើនេះបណ្ដាលឲ្យគ្រោះថ្នាក់ដល់មនុស្សស្លាប់ចំនួន20នាក់និងខូចខាតអគារចំនួន9ខ្នងរថយន្តចំនួន2គ្រឿងផ្ទះប្រជាពលរដ្ឋចំនួន25ខ្នងហើយចំពោះយោធិនទាំង20រូបត្រូវបានរៀបចំធ្វើបន្ទតាមប្រពៃណីជាតិខ្មែរដោយមានការឧបត្ថម្ភពីសំណាក់សម្ដេចព្រះរាជហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងសមណៈទទួលបាន $20,000ចំណែកអ្នករងរបួសទទួលបាន$20,000ដោយក្នុងនោះផងដែរពលរដ្ឋទូទាំងខេត្តព្រមទាំងថ្នាក់ដឹកនាំក៏បានបង្ហោះសម្ដែងចូលរួមមរណៈទុកជាមួយគ្រួសារនៃសពទាំង20រូបតាមរយៈបណ្ដាញសង្គមជាច្រើនផងដែរ